វិសាខបូជា ណាមួយស្មើនឹងព្រះអង្គបានឡើយចឹងឯងខ្ញុំផ្ទុំទៅលើផែនដីកាយលើភ្នំហេមវេនឹងជាខ្នើយជាខ្នើយទុព្រះសិរសារបស់ព្រះអង្គហ្នឹងភ្នំនោះជាឧបនិមិត្តនៃបានត្រាស់សម្បយុទ្ធញាណគឺញាណត្រាស់ដឹងសពគ្រប់គ្មានអ្វីចន្លោះលោកទាំងឡាយឲ្យចេញចាក នៅកម្ពុជាមានន័យថាវាគឺរបស់ដែលកម្មហ្នឹងគឺអង្គតែហ្នឹងគឺពយល់សច្ចធម៌អសរលោកហ្នឹងញាក់ខ្លួនមានន័យថាវាដូចជារបស់កម្មខ្ញុំសម្បូរដោយមហាកម្ពុជាច្រើនជឿនៅមង្គលប្រទេសតាច្រើនចឹងទៅពេលដែលព្រះអង្គត្រាស់ដឹងហើយគឺព្រះអង្គពយល់ធម៌ឲ្យសត្វលោកហ្នឹង